ចាថ្ងៃនេះចង់បង្ហាញបងប្អូនពីដំណាំតិចតួចដំណាំធម្មជាតិចាដាំក្រោយផ្ទះហើយថ្ងៃនេះគឺបន្ទាប់ពីជូនកូនទៅដល់សាលាហើយមកដល់ផ្ទះវិញនឹកឃើញថាចង់មកប្រមូលផលស្ពៃចាផ្កាស្ពៃតិចព្រោះឥឡូវគឺផ្កាស្ពៃនឹងចាប់ផ្ដើមចាយផ្កាហើយតែទុកយូរពេកគឺញ៉ាំអត់កើតទេចេញគ្រាប់ហើយចាជាពិសេសគឺស្លឹកខ្ចីខ្ចីបងប្អូនចាមិត្តមិត្តនារីស្ត្រីមេផ្ទះទាំងអស់ចាដូចខ្ញុំអត់គឺសម្រាប់ខ្ញុំខ្ញុំជួយចិត្តឆាសាច់គោបងប្អូនហើយចាឆាសាច់គោផ្កាខាត់ណាហ្នឹងគឺឆ្ងាញ់ណាស់ចាអញ្ចឹងឥឡូវខ្ញុំកាត់ទុកដើម្បីកុំឲ្យវាហួសពេលយើងស្រោបថង់ស្រោបអីទុកក្នុងទូទឹកកកទៅគឺយើងអាចហូបបាន2 3អាទិត្យដែរការដាំដុះនេះវាមិនមែនឲ្យយើងខ្លាចជាអ្នកមានអីទេបងប្អូនតែវាធ្វើឲ្យយើងមានអារម្មណ៍ល្អសប្បាយចិត្តចាហើយក៏កាត់បន្ថយការចំណាយនឹងបានមួយគ្រាមួយគ្រាដែរចាឥឡូវគឺកាត់អស់ហើយបងប្អូនណាគឺកាត់បានតែប៉ុណ្្នឹងឯងហើយកូនបើខ្ញុំគាត់មកជួយកាត់ចា BA របស់ខ្ញុំហើយនឹងងោចា